បងប្អូនរួមជាមិត្តជាទីនឹករលឹកនិងគោរពប្រាប់កម្មវិធីតម្បតថ្មីក្នុងសិល្ប៍ចាស់តែងមានសំណររីករាយដែលអាចមានឱកាសបានវិលមកជួបបងប្អូនបាទកម្មវិធីតម្បតថ្មីក្នុងសិល្ប៍ចាស់មានន័យថាជាការរៀនសន្សំដំណក់នៃគំនិតថ្មីរបស់បុរាណនៃចិត្តសាស្រ្តជំនាស់មួយក្នុងការរៀនការលម្អទម្លាប់នៃការនិយាយស្តីការធ្វើនិងការគិតពិចារណា ដែលមិនចម្រើនម្ដងបន្តិចម្ដងបន្តិចគឺមានន័យថាទំនិញទំលាប់និងប្រពៃណីណាដែលគ្មានប្រយោជន៍ fruitless គោះតែយើងចេះកែលម្អឬលះបងចោលឲ្យបានឯទំលាប់និងប្រពៃណីណាដែលល្អគាត់ប្រសាត្រូវនាំគ្នាថែរក្សាអភិរិយឱកានតែល្អប្រពៃតែមិនទៀតដូចជាទំលាប់មិនគាត់ប្រសាមួយដែលមនុស្សខ្មែរយើងគោះតែកែលម្អឲ្យទៅជាប្រយោជន៍គឺទំលាប់ពុះចិត្តលះកបាច់ និងបានចូលចិត្តកត់ត្រាក្បួនខ្នាតគុណិតនិងរូបមន្តផ្សេងៗដែលមានបាទយើងតែសង្កេតឃើញថាប្រចាំប្រទេសគេសម្បូរខ្បួនខ្នាតនិងនិកេបបតថະបណ្ឌិតហើយគេមានបណ្ដាល័យជាច្រើនដើម្បីទុកដាក់ថារក្សាទុកនូវក្បួនវិជាសាស្រ្តទាំងនោះសម្រាប់ចាយចាយឲ្យដល់ប្រជាពលរដ្ឋគេប្រប្រាស់ជាសាធារណៈនិងដល់ភាពងាយស្រួលដល់សិកាកម្មជន ក្នុងការសិក្សាស្រាវជ្រាវពីគំនិត៣ឬពីប្រតិបត្តិអវ័យ1ឯកចំណៃខ្មែរយើងវិញការពីសម័យអង្គរខ្មែរយើងក៏បានស້າງសង់បណ្ដាល័យជាច្រើនស្ទើរគ្រប់ប្រាំងប្រាសាទសម្រាប់ទុកដាក់គម្ពីរសាស្ត្រាទាំងឡាយដែលយើងមានតែចាប់ពីសម័យក្រោយអង្គរមកដែលសាតែសង្គ្រាមមានការស្ពីបងវេករត់លូនមិនជប់ឆោខ្មែរយើងក៏លែងចូលចិត្តកត់ត្រាឬចងចងក្រងក្បួនខ្នាត ហើយនៅក្នុងពេលដែលយើងមិនសើបានចងក្រងនេះទៀតសោតយើងក៏បានបង្កើតទំលាប់មិនចម្រើនមួយទៀតដែរគឺទំលាប់ភ្លែកក្បួនលក្ខម្រេះដោយមិនប្រាប់ឬមិនចែករំលែកដល់គ្នាឲ្យអស់ក្បួនគឺតែងលក្ខក្បួនឬក្បាច់មួយឬពីរជនិតដោយយកគំនិតអវិជ្ជមានមួយមកអនុវត្តជាមួយចិត្តស័ក្តិនៅបងពូនឯគឺសុកចិត្តឲ្យស្អាតតែមិនបង្ហាញព្រៃលាក់ម្លោះឲ្យពីមួយចំនួនទៅមួយចំនួន ៤កំពីដេកាខ្មៃយើងកន្តិបាត់បង់ទៅបាត់បង់ទៅម្ដងមិនតិចម្ដងមិនតិចស្ទើរផុតពួញបាទថា head away បានជាសង្គមពុទ្ធសាសនិកមួយនេះខ្វះការស្មោះត្រង់មិនសូវទុកចិត្តគ្នាគឺមានកត្តាជាច្រើនដែលចូលរួមបង្កឲ្យមានសង្គមបរិហាកាសបែបនេះជាពិសេសការបាត់បង់សេចក្តីស្មោះត្រង់គឺដោយសារតែរងងារខ្វះភាពកក់ក្តៅមិនទុកចិត្ត insecure ពេលលះហើយម្ញិញៗ ហ <toms> េស្ទុសディアស្របាតោងរករស់តែរៀងរៀងខ្លួនព្រោះតែខ្វះការទុកចិត្តគ្នាមានតែក្តីលោបលន់ដណ្ដើមគ្នាចង់មានចង់បានមិនជົບឈរបាទដូច្នេះដើម្បីរៀនចាប់ដ้ามធ្វើឲ្យមានទម្លាប់ល្អទម្លាប់វិជ្ជមានមួយយើងគួរបណ្តុះឲ្យមានទម្លាប់ស្មោះត្រង់នឹងខ្លួនឯងជាមុនសិនព្រោះថាការស្មោះត្រង់នឹងខ្លួនឯងគឺជាបេតានៃការស្មោះត្រង់ទាំងអស់ហើយការស្មោះត្រង់នេះ គឺជារូបមົນនៃការជាទុកចិត្តគ្នាបើមានការទុកចិត្តគ្នាហើយសង្គមយើងងាយនឹងធ្វើឲ្យមានការចែករំលែកគ្នាបានតាអ្វីទៅការស្មោះត្រង់នឹងខ្លួនឯងការស្មោះត្រង់នឹងខ្លួនឯងគឺការហ៊ានទទួលស្គាល់កកពិតມັນក៏ហក់ខ្លួនឯងມັນកិច្ចវេចពីការទទួលខុសត្រូវពីទង្វើខ្វះខាតរបស់ខ្លួនឯងឡសង្គមមួយដែលងាយបង្កើតឲ្យមានបរិយាកាសស្មោះត្រង់ និងមានការជឿទុកចិត្តគ្នាគឺជាសង្គមដែលពលរដ្ឋមានជាភៀបទូតធាមានការអប់រំល្អនិងមានសាលាធម៌បាទនៅក្នុងពេលជាមួយគ្នានេះដែរយើងក៏គួរណំគ្នាបង្កើតឲ្យមានទំលាប់ចេះកាត់ប្រាគុណថ្មីនិង៤ក្រណាត់ផងដែរដើម្បីរក្សាទុកនិងដើម្បីផ្សព្វផ្សាយចែកចាយដល់គ្នាគ្នាដោយពុតអវាទមួយលោកបានពលទុកមកថាសុច្ចៈបុលិ គឺមានន័យថា1រៀនស្ដាប់2រៀនគិតពិចារណា3រៀនសួរឬឆ្ងល់និង4រៀនកត់ត្រាសរសេរនៅអ្វីដែលយើងបានរៀននិងបានគិតឃើញឡ่ะព្រោះថាការកត់ត្រាក្របួនគណ័តឬរូបមន្តនឹងអាចរក្សាគុណិតដែលធ្លាប់បានគិតឃើញឬរកឃើញដែលអាចជាកេរមរតកបន្តទៅដល់អนุជជនចំនួនក្រោយអាចយកទៅបន្តប្រាស្រ័យនិងឆ្លៃបន្ថែម អកកាន់តែល្អប្រសើរថែមទៀតបានតែផ្ទុយទៅវិញបើយើងមិនបានគាត់ប្រាគុណិតឬរូបមុនដែលរកឃើញទាំងនោះវានឹងបាត់បង់ទៅវិញជាមួយនឹងពេលវេលាដែលកន្លងទៅជាពិសេសនៅសម័យកាលដែលអ្នកស្រុកអ្នកភូមិមានការរត់លូនច្រើនលហើយការកត់ត្រានេះទៀតសោតគួរតែចាយចាយដល់គ្នាគ្នាកូនចៅឲ្យបានច្បាស់លាស់ដើម្បីពួកគេបានយកគុណិតឬរូបមុនទាំងនោះទៅប្រាចិះប្រយោជន៍បាន អបទី៦ស្ដែង1អំពីលខោនខោដែលខ្មែរយើងមិនសម្បូរឯកសារខ្វះការស្រាវជ្រាវនិងខ្វះការអភិរក្សគឺកម្ពុជាយើងជាម្ចាស់មរតកនៃប្រព័ន្ធលខោនខោតែយើងមានឯកសារតិចតួចទៅទីបំផុតដែលយើងស្ទើរតែបាត់បង់សិទ្ធិជាម្ចាស់មរតកមួយនេះទៅហើយព្រោះតែមិនសូវមានដំណល់កត់ត្រាហើយអ្នកដតីដែលគេមិនមែនជាម្ចាស់ស្របច្បាប់ផងតែគេបែរជាមានឯកសារ នឹងប្រដាប់ប្រដារទំភេរៈច្រានប្រាស់សន្តិគមសន្ធប់ហើយច្បាស់លាស់ជាងយើងទៅវិញនេះជាឧទាហរណ៍មួយដែលមនុស្សខ្មែរយើងគួរកតរាមេរៀននេះផ្ដាច់ដាំដល់គូនចៅបានយល់ពីគុណប្រយោជន៍នៃការកតរានិងការចែកចាយចំណេះដឹងដល់គ្នាដោយនំគ្នាបង្កើតទម្លាប់រៀនចាប់ផ្ដើមមួយគឺចាប់ពីមនុស្សម្នេញទៅសង្គមគ្រួសារមួយត្រូវរៀនកតរា៤ຂណាត់និងគណិតឆ្នៃប្រដិបផ្សេងផ្សេង ដោយបាក់ចិត្តឲ្យទូលាយចេះចៃរំលែកការចេះដឹងទាំងឡាយនោះដល់គ្នាគ្នាដោយមិនលះលាមដោយរៀនយល់ថាការចែករំលែកចំណេះដឹងទាំងនេះគឺជាធម្មទានមួយដែលជួយធ្វើឲ្យសង្គមខ្មែរយើងចេះស្រឡាញ់ចេះជួយយកអាសាគ្នាទៅវិញទៅមកមិនតែប៉ុណ្ណោះការចែករំលែកបែបនេះនឹងធ្វើឲ្យសង្គមខ្មែរយើងសម្បូរអ្នកចេះដឹងអ្នកចេះឆ្ងល់អ្នកមានបញ្ញាទៅទៀតដែលសម្បូរអ្នកចេះដឹងចច្រើន pretendo năng సంબો đáo អ្នកមានទុនធាននឹងសិលធរសង្គមហើយសង្គមដែលសម្បូរទៅដោយសិលធរគឺជាសង្គមមានសុខសន្តិភាពច្រើនជាសង្គមដែលអាចអភិរក្សខ្លួនទៅតាមសម័យកាលនិងគេបានឡាយើងក៏គួចងចាំដែរថាកាយវិការចេះបើកចិត្តឲ្យទូលាយនិងចេះចែករំលែកការចេះដឹងដល់គ្នាទៅគ្នានេះគឺជាកាយវិការចិត្តនិយមមួយដែលសន្តិភាពងាយនឹងដោះបញ្ឡោកទៅទីបំផុត បានដោយកម្មវិធីទំពោះថ្មីក្នុងសភើចាស់យល់ថាមនុស្សយើងម្នាក់ម្នាក់អាចមានសតិភ្ញាក់រលឹក awakening បានដោយកត្តានិងមូលហេតុខុសៗគ្នាហើយដោយសារតែភាពស្គមស្កាងពីអតីតកាលមនុស្សខ្លះអាចកាត់ការភ្ញាក់រលឹកនៅពេលបានឃើញប្រាសាទបាក់បែកនៅរាយបាយពេញប្រីហើយដោយសារតែមកតនៈភាពជាតិមនុស្សខ្លះកាត់ការភ្ញាក់រលឹកនៅពេលបានឃើញភាពស្គមស្កាង សម្បូរសបាយរបស់ប្រទេសចិត្តខាងឡាក់ដោយ Head នេះនេតិយើងនឹងព្យាយាមរៀបរបនឹងបង្កើអត្តបទទំលែងឥតបានច្រើនរੋចជាតិសម្រាប់ក្រុមចំណងចំនួនចិត្តដើម្បីបង្កើនប្រសិទ្ធភាពនៃការបំផុសគំនិតទស្សនៈ Inspiration ដល់អ្នកស្ដាប់ដែលអាចជួយធ្វើឲ្យមានសតិប្រយោលักษณ์បានបាទយើងក៏ដឹងដែរថាកម្មវិធីនេះគ្រាន់តែជាទឹកមួយដំណក់តូចក្នុងផ្ទៃមហាសកលតែប៉ុណ្ណោះ តែទោះជាយ៉ាងណាឲ្យទៅមានឆន្ទៈនិងមានមត្យបាយបាទជាបន្តទៅទៀតនេះកម្មវិធីយើងបានដកស្រង់កំណត់មួយឈ្មោះចិត្តក្រមុំឆ្នាដៃរបស់លោកសាស្ត្រាចារ្យកេងវណ្សាចេញពីសិព្ភុឈ្មោះសមោហកម្មអសោសៈខ្មែរប្រមូលផ្តុំអត្ថបទដោយបណ្ឌិត King Hoddy និងអត្ថាធិប្បាយដោយបណ្ឌិតសិនកំសួយហើយសិព្ភុសមោហកម្មអសោសៈខ្មែរនេះ ជាមរណីអនុសាវរីយ៍របស់លោកបុជភិរុមចំពោះកម្មវិធីយើងសិភៅសម្បោហកម្មអសោះសាស្ត្រខ្មែរជាអត្ថបទជ្រើសគឺមានអត្ថបទសិក្សាស្រាវជ្រាវនិងអត្ថបទបែបអនុសាវរីយ៍និពន្ធឡើងដោយសិស្សចាស់និងអ្នករាប់អានលោកសាស្រ្តាចារ្យកេងមិនស័ក្តិដែលបានសិក្សាស្រាវជ្រាវនៅបរទេសខ្លះនិងនៅក្នុងស្រុកខ្លះសន្និបាតរួមនេះគឺជាគិរវគ្គកិច្ចនិងជាអភិវឌ្ឍនេការចំពោះគ្រូអាចារ្យ ដែលលោកប kà ានខំទីចំណេះដឹងដល់សិស្សានុសិស្សនិងមិត្តភ័ក្ដិនានាអរិយពេលជាងកណ្ដាស់សត្វវត្តឆ្លៀកឱកាសនេះកម្មវិធីយើងសូមចូលរួមការដឹងគុណនិងបួងសួងដល់វិញ្ញាណខានលោកសាស្ត្រាចារ្យកេងវ័នស័កសូមឲ្យឆ្នាដៃដែលលោកបានខំពុះពៀរស្ដារជ្រាវអំពីអវ័យជាខ្មែរនិងដើម្បីខ្មែរក្នុងគុលបំណងលើកម្ពុជាតម្លៃអសរសាស្ត្រជាតិ សូមឲ្យលោកបានមកចាប់ជាតិជាខ្មែរដោយបំណងប្រាថ្នារបស់លោកគំបីក្លៀងក្លាតឡាយបាទជាបន្តទៅនេះសូមអញ្ជ <skr ើញបងប្អូនស្ដាប់កំសាន្តរំលាភຈັດក្រុមបងជាមួយកម្មវិធីយើងតើសំណោះរីករាយនៅក្នុងក្រុមរងកំណាបຈັດក្រុមមុំ បានបោះពំផ្សាយជាលើកដំបូងនៅឆ្នាំ1954អ្នកកវីចង់បញ្ជាក់ជាអាចអំពីចិត្តក្រមុំដែលមានទំនួវែងឆ្ងាយពុំចេះចប់ឡើយពីព្រោះមានជីវិតវែងដូចជីវិតនៃគូលបំរងដូច្នេះដែរខុសផ្លែកពីកំណាបក្នុងឃ្លាខ្មែរផ្សេងផ្សេងចិត្តក្រមុំជាកំណាបប្រាព៍ពាក្យស្រាយធម្មតាងាយយល់និងជួនរំដំពីរសចប់ចិត្ត របៀបតតែងច្រានបង្កប់និមិត្តរូបបរមประกอบដោយអត្ថន័យជាច្រើនផងនេះជាសម្រាប់មួយយ៉ាងនៃគំណាមខ្មែរឯកភាពគុណិតទៅអ្នកកវីបញ្ជាក់ឲឃើញនៅក្របដំណើរគំណាមនីមួយៗចិត្តក្រមុំបញ្ហាសេរីភាពគុកតណ្ហាគុកជីវិតមានការភ័យខ្លាចផ្សេងៗត្រូវបានចោតឡើងជាសំណួរវែងឆ្ងាយ វិចារណញ្ញានមនុស្សខំស្ទុស្ទិររកដំណោះស្រាយនិងខំរៀបបម្រាស់ចាញ់ពីអ ন্ত ្យជីវិតនេះឆ្លើយនឹងទំនោរអត់កម្បាំងនៃទឹកចិត្តវិចារណញ្ញានខំបន្តដំណើររបស់វាដើម្បីឲ្យបានដល់ចំណោយមួយទោះបីជាចំណោយនោះមានទ្រង់បានដោះអាសនកដីមនុស្សតែងចោតជំនួសអំពីនេះទីនិងវាសនារបស់ខ្លួននៅក្នុងជីវភាពបច្ចុប្បន្ន ក៏ដូចជាទៅអនាគតដ៏ឥតព្រមដែលនោះដែរនីយ័យអំពីទឹកចិត្តដែលតែងអន្ទុលចុះឡើងគ្មានទីបញ្ចប់ច្បាស់លាស់គឺមានន័យថាចំណត់សួរអំពីន័យនៃជីវិតជាដំណើរវិចារណញានມັນចេះចប់ມັນចេះហើយកំរងកំណាបទី1ចិត្តក្រមុំបានតតែងឡើងនៅឆ្នាំ1954នៅពេលដែលកະវីកេងវណ្សា ជាសហបតិយលៃជាសវត្តក្នុងភ្នំពេញកំណាប់នេះមានបំណងនិយាយពីទឹកចិត្តនៃរាជក្មេងម្នាក់ដែលមានទំនោរចិត្តវែងឆ្ងាយហើយពុំដាល់បានសម្រេចតាមបំណងខ្លួនចាស់ឡើយបរិយាកាសធម្មជាតិរួមគ្នាមានភ្លៀងខ្យល់ផ្គរស្័តមាមយំនៅពេលយប់រិតតែធ្វើឲ្យមโนសេចក្តីតនាស្អាតបរិសុទ្ធនេះរិតតែព្រឺព្រួយឥតឧបមាថែមទៀត ធម្មជាតិពិសេសនៃរាត្រីកាលມັນប្រងើកកន្តោយនឹងសភាពឯឯងនៃនរាក្រមុំនេះទេផ្ទៀងស្រុតស្រុតស្រឹបມັນជប់ឈោផ្ទៀងហោតាមតោហោតកតកកំកែកបកបតាមដាំងកកខ ճ ោតបក់ហ៊ូហ៊ូតាមបង្អួចធម្មជាតិនិយាយស្ដីគឺជាកត្តាត្រੋទ្រងមួយយ៉ាងដល់មโนសេចក្តីគិតរបស់មនុស្សពាក្យជួនរំដំគ្នាជាសំលេងភ្លេង បានផ្ដោសុភនភាពម្យ៉ាងដល់សិល្បៈកម្ណាំខ្មែរផ្ទៀងស្រក់ស្រឹបស្របតាមនេត្រស្រីផ្កោលွမ်းតណ្ដីក្នុងអារារងាជៀកចលតាមស្នាហាខ្លាចហ៊ានត្របាអប់ចិត្តចောက်ក៏ដូចជាចិត្តក្រមុំទាំងឡាយដែលយុវនារីរូបនេះមានគុណិតបំណងវែងឆ្ងាយប្រស័តអន្តេតប្រកគੂវាសនាដើម្បីគិច្ចផុតពិភពរងាឯកាននេះ គំណាប់ចិត្តក្រមុំមានសុភនភាពយ៉ាងទៀតត្រង់ដែលនារីនេះមិនមានទំនោរចិត្តអក្រអអ្វីក្រៅពីសេចក្តីប្រាថ្នាបរិសុទ្ធសាងសុភៈមង្គលជាមួយអ្នកណាដែលយល់ព្រមបោដជីវិតជាមួយគ្នារាត្រីភ្លៀងធ្លាក់ក៏ស្រាក់ស្រានប៉ុន្តែទឹកចិត្តក្រមុំនៅតែអន្តរដាយទរសាទវែងឆ្ងាយធម្មជាតិទាំងឡាយខចររំភាយ ឆ្កែប្រុសតាមទីធ្លាសត្វចង្រិតយំក្រៅទឹកភ្លៀងនៅតែជួយគំដរអារម្មណ៍គ្មានខ្ចីនេះជានិចនៅតាមជញ្ជាំងមានស្នូតភ្លឺនាងលើឆ្កែប្រុសតាមទីធ្លាបាត់ភ្លៀងនាងខ្ញាក់រែងរងារងាប្រុះប្រូចប្រួយកាយាដំណក់ទឹកភ្លៀងចាំងភ្លេកភ្លេកច្រែកច្រែកចង្រិតយំជាភ្លេងអស់នាងភ្លេចភ្លៀងបាត់ងើយគៀង ចង់នៅឈុលេមើមេឃាពាក្យរំដំគ្នារំលឹកឲ្យឃើញធម្មជាតិពិតៗដែលណែនាំអ្នកអានឲ្យជួយរំភើបលຸນលងលຸນលោជាមួយយោវនារីនេះភ្លៀងបង្អន់សន្ទុះរបស់ខ្លួនផ្ទៃមេឃក៏ប្រះឆ្លះបន្តិចនឹងរីកធំលវឹងលវើយមួយរំពេច ng ើយមើលទៅលើអ្នកមើលឃើញព្រះច័ន្ទបង្អួតទัวព្រមទាំងចាំងរះស្មីភ្លឺត្រតុន បំភ្លឺសត្វលោកគួរអោយរីករាយចម្ពោះអ្នកកអ្វីព្រះច័ន្ទជានិមិត្តរូបដ៏ក្តីស្នេហាបរិសុទ្ធដែលចិត្តក្រមុំពោងប្រាថ្នាចង់រួមវាសនាប៉ុន្តែនាងបានត្រំតាបੰដាអារម្មណ៍ទៅបបោអង្អែលរីករាយនិងសុភនភាពនៃតារាដ៏ខ្ពស់លຸນលងលຸນលោចនេះថាប៉ុណ្ណោះមើលលើសណ្ដំសានលវឹងលវើយព្រះច័ន្ទប្រងើយលឺមេឃា ធ្វើហាក់មិនដឹងទុក្ខវេទនានៃមនុស្សគ្រប់គ្នាក្នុងលោកកៃអនដែលទៅណាប្រាប់ស្រីផងស្រីផ្ញើបំណងតាមរយៈស្មីក្រៃបានបំភືគ្រប់ផែនដីដែលយល់សំដីស្រីផ្ដាច់ផ្ដាំនៅម្នាក់ឯងនារីខំនឹងហើយຫາព្រះច័ន្ទអង្គបអសូមអោយអ្នកនាំយកបੰដាមមួយម៉ាត់នេះទៅផង ប៉ុន្តែព្រះច័ន្ទធ្វើដំណើរទៅមុខជានិចគាត់ដូចជាពេលវេលាដែលចេះតែគន្លងទៅមិនបងអងរួងចាំសក្ត័យត្អូនត្អែពីទុកព្រួយនៃមនុស្សលោកនេះទេអូនខំចាំអបឈូងមិនដាល់អ្នកពស់សានតល់ឲ្យរសាត់អូនផ្ដាំពីអូនពួតហែកបាត់លើកហាត់បក់ហើមមិនេចមិនឆ្លើយក្រោមពុនលើលោកខែអារម្មណ៍នារីមានរូបរាងកាន់តែច្បាស់ឡើង អ្នកពេននេះប្រជាជនបានបដូទូនេតិជាអ្នកជំនិតម្នាក់ឬអ្នកណោមសាទឹកចិត្តមកជាទួបរោះស្នាដែលញឹងសង្ឃឹមចង់បានយូហើយស្រាប់តែប្រជាជនផ្លាស់ផ្លេកផ្លោះជាប្រោះកំឡោះចានុភាមកធ្នោមបីបោមកែពុំងារជាឈះធ្នោមដូចជាចិត្តប្រោះបង គំណាប់ចិត្តក្រមុំនិពន្ធដោយលោកសាស្ត្រាចារ្យកេងវណ្ណស័ក្តិនៅពេលនេះចប់តែប៉ុណ្ណេះបាទក្នុងនាមជាពោរដ្ឋនៃប្រទេសមួយកម្មវិធីទំព័រថ្មីក្នុងសៀវភៅចេះគឺជាការខិតខំប្រឹងប្រែងសាកល្បងបញ្ចេញគុណណិតយោបល់ក្នុងគល់បំណងមួយហើយតែមួយគល់គឺចូលរួមធ្វើវិភាកាធានជាវិទ្យាមានដល់សង្គមជាតិក្នុងនៃស្រឡាញ់ថែរក្សានិងការពៀខ្ញុំជម្រាបថា គណៈវិធិតម្ពាល់ថ្មីក្នុងសភើចាស់ចែងផ្សាយប្រចាំសប្តាហ៍ដែលរួមផ្សំដោយប័ត្រសម្ភារកិច្ចជជែកពិភាក្សាគ្មានព្រំដែនអត្ថបទសម្លេងផ្សេងផ្សេងនីតិអប់រំនិងសាសនាលកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរនិងសូមស្វាគមន៍គ្រប់ការទិធានការលម្អនិងការចូលរួមរំលែកគណនីយុបល់វិជ្ជាមានរបស់បងប្អូនកម្មវិធីតម្ពាល់ថ្មីក្នុងសភើចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះ សូមអក្គុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់សូមអំពើល្អដឹកនាំបងប្អូនក្នុងមនុស្សជាទីស្រឡាញ់បានប្រកបតេសុខភាពល្អសុភមង្គលសម្បូរដោយសំណោយកាកាយនិងសេចក្ដីស្រឡាញ់នៅក្នុងចិត្តនេះនិងជួបគ្នានៅឱកាសក្រោយៗទៀត